នេះបចាទាអានៅខេត្តផ្សេងនោះបាទយើងងាកទៅខេត្តផ្សេងនោះវិញក៏ឆេះដូចគ្នាបាទចានៅវេលាម៉ោង 14:00 នាទីរសៀលថ្ងៃទី22ខែសីហាឆ្នាំ2018នេះមានករណីឆេះកន្លែងស្នាក់នៅរបស់កម្មករសំណង់បាទឈ្មោះសមុទ្រខៀវនៅតំបន់កំពេញបាទស្ថិតក្នុងភូមិមួយសង្កាត់លេខ3ក្រុងខេត្តព្រះសីហនុបាទហើយបានបន្លត់ទៅវិញក្រោយមានអន្តរាគមន៍ពីសមត្ថកិច្ចបន្លត់អគ្គីភ័យអាវុធហត្ថខេត្តនិងកម្លាំងស្នងការនគរបាលខេត្តបាទដែលកន្លែងឆេះនេះជាផ្ទះកម្មករស្នាក់នៅដែលមានទំហំ5គុណនឹង18ម៉ែត្រកម្ពស់2ជាន់មាន16បន្ទប់បានរងការខូចខាតជាមួយនឹងសម្ភារៈមួយចំនួនប៉ុន្តែមិនទាន់មានមនុស្សរងគ្រោះថ្នាក់ទេមូលហេតុនៃការសន្និដ្ឋានបឋមដោយសារចរន្តអគ្គិសនីដូចគ្នាហើយទំហំនៃការខូចខាតនោះក៏យើងមិនទាន់បានដឹងថាខូចខាតមានអ្វីខ្លះប៉ុន្មានដែរបាទក្នុងនោះធម្មតាមានទូរស័ព្ទមានខ្នើយកើយភួយមុងកទេលដេកមានទូរទស្សន៍អីហ្នឹងណាហ្នឹងហើយក៏មានហ្នឹងហើយមានភុងបាសមានលុយមួយចំនួនអីទុកក្នុងបន្ទប់បាទចាក់សោមានចានវិញអ្នកខ្លះអត់យកមាសយកពេជ្រអីទៅកន្លែងធ្វើការដាក់ចោលនៅហ្នឹងចាក់សោក្នុងបន្ទប់បាទព្រោះគាត់ថាគាត់ធ្វើកម្មកសំណងគាត់ពាក់មាសអត់សមដល់អញ្ចឹងគាត់អត់ទុកនៅអត់ពាក់ទៅទេអញ្ចឹងគាត់ទុកនៅកន្លែងនេះទុកឲ្យចាក់សោបាទអញ្ចឹងក្នុងថ្ងៃនេះហើយម្សិលមិញហ្នឹងគឺធ្វើករណីឆេះបាទដែលសំខាន់ហ្នឹងគឺមាននៅរាជធានីភ្នំពេញហើយនៅខេត្តបរសៃ